ក្រសួងធនធានទឹកនិងឧតុនិយមនៅប្រទេសកម្ពុជាបានប្រកាសថាក្រសួងធនធានទឹកនិងឧតុនិយមនៅប្រទេសកម្ពុជាមានសីតុណ្ហភាពខ្ពស់បំផុតសាមសិបបួនអង្សាហើយអាចមានភ្លៀងធ្លាក់លីឡំផ្គររន្ទះខ្យល់កន្ត្រា ក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃទី6ខែឧសភាឆ្នាំ2023នេះបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី7ដល់ថ្ងៃទី13ខែមិថុនាឆ្នាំ2023បានឲ្យដឹងថាកម្ពុជានឹងទទួលនៅឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបITCZ ដែលអូសបន្លាយលើប្រទេសថៃឡាវនិងវៀតណាមគប់ផ្សំនឹងខ្យល់មូសុងនិរដីក្នុងកម្រិតពី មួយតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី22ទៅ23អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ទៅ34អង្សាសេបណ្ដាខេត្តនៅភាគកណ្ដាលនិងភាគពាយ័ព្យអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពី តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ32អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពី សីតុណ្ហភាពអបបរមាមានពី25ទៅ27អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ32អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពី20ទៅច្រើនទាំងលើផ្ទៃដីនិងផ្ទៃសមុទ្រលីឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់បន្ថែមដោយរលកសមុទ្រមានកម្ពស់ខ្ពស់